ជាងរៀបរាប់ពីជីវិតពិតសូមអ្នកជួយគិតហើយពិចារណារស់នៅកំព្រាហើយឈឺសាប្រៀបដូចជាផ្សែងដែលហើរទៅលើវិហារបើជាអ្នកវិញតើអ្នកគិតយ៉ាងណាគំរូលុយទៅសាលាទាំងខ្លួននៅតូចដើម្បីបំពេញការសិក្សាទាំងខ្លួននៅក្មេងពេលខ្លះអត់អាហារដល់ទៅណាមកណាសូមគេញ៉ាំដើម្បីរស់ខ្លួនមានជំងឺឈឺរីងរៃពួកតែខ្ញុំអត់លុយទិញថ្នាំព្យាបាលគ្រាន់តែជាក្មេងម្នាក់ឬសម្រាមតាមសារួចគេគិតថាខ្ញុំគ្មានបានការហើយខ្ញុំឈឺចាក់ពេញអោរ៉ាមិនដឹងថ្ងៃណាអាជាផតមួយនេះអនឡាញនៅលើផ្ទៃទឹកជីវិតមួយនេះអនឡាញនៅលើវេហាតែជីវិតខ្ញុំទៅជាយ៉ាងណាតើខ្ញុំរស់នៅដល់របៀបណាខ្ញុំគួរតែជាក្មេងអ្នកដែលគេបងបងរូបខ្ញុំចោលខ្ញុំនឹងក្រោកឈរឡើងដើរទៅមុខសូមឡើងមិនខ្លាញ់វិញខ្ញុំនឹងឈងចាប់ប្រីស្រមៃដែលខ្ញុំតែងចង់ប្រាថ្នាស្រោកឈរហើយសង្ឃឹមសាជាថ្មីព្រោះវាគ្មាននៃវ័យគិតតែឈឺចាប់ធ្វើអញ្ចឹងអាចឲ្យយើងវាកាំងស្លាប់ហើយពង្រួចចិត្តយើងឲ្យទន់ខ្សោយតាស់ចិត្តខ្លួនឯងកុំចេះចាញ់ឡើយខំប្រឹងទុកឲ្យហើយដើម្បីអនាគតក្តីសង្ឃឹមវាមិនអាចនឹងរលត់ធ្វើឲ្យចិត្តមោះមុតឈានទៅរកត្រូវគុំជាកូនប្រុសដែរសុំកុំកិនតើសុំស្លាប់ទៅឲ្យហើយដើម្បីខ្លួនយកអបាយមកជួឲ្យជាចេញឆ្ងាយសុំកុំជាចាញ់ឡើយតស៊ូសាច់ជីវិតនេះជាជំរៀងជាងចេញពីចិត្តហើយកុំគិតថាខ្ញុំជាងលេងឡើយធ្វើម៉េចបាននិស័យខ្ញុំសាប់ទៅហើយសុំកុំបង្អាក់ខ្ញុំឲ្យបាក់ទឹកចិត្តឡើយស្រមៃដែលខ្ញុំតែងចង់ប្រាថ្នា